បាទចាប់ដៃគាត់ល្អនេះអើយអូបាទតល្អបាទរងតល្អកែងណែបាទស្រាប់គូនេះល្អដូចគ្នាល្អដូចគ្នាគាត់ថាហ៊ុនកងអាចចាញ់កម្ពុជាបន្តិចបាទតែក្បាច់បៃចាំមើលសិនអាយ៉ាកែឆ្វេងតតឆ្វេងថែមស្នាមមួយទៀតតតឆ្វេងពីសាហ៊ូបាទកីឡាករអ៊ីរ៉ង់អាយ៉ាអាយ៉ាបាទលតតឆ្វេងឆ្វេងសងអូយបាទកងនេះគុណបាទកងនេះគុណបាទកាលាករកម្ពុជាយើងក៏បកកាយដៃដែរបាទដោយសារតែហត់កងក៏វឹកហាត់បដាល់សកលដែរបាទចាប់ដៃគាត់ល្អនេះអើយអូបាទតល្អបាទរងតល្អកែងណែបាទដួយដួយបាទគេរងក៏គេមានផ្លែគេដែរបាទកែងI'm gonna go get some more.
គេអាចពិបាកបាទតែបើវាយដៃប្រយោលដល់ជាងបាទតែថាតែមិនក៏ក៏ដល់ដៃហើយគេវិញណាមួយក៏គេប្រកែវាយខ្លីដែរបាទកែកកលាកោអ៊ីរ៉ង
បន្តការប្រកួតសាធិយុ